ថ្ងៃទី20ខែសីហាព្រះយេស៊ូវជាប្រភពដើមដែលអ្នកស្វែងរកគ្រប់ទាំងអំណាចបានប្រគល់មកខ្ញុំនៅលើស្ថានសួគ៌ហើយលើផែនដីផងដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សនៅគ្រប់ទាំងសាសព្រមទាំងធ្វើបុណ្យជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះហើយបង្រៀនឲ្យគេកាន់តាមគ្រប់ទាំងសេចក្តីដែលខ្ញុំបានបង្គាប់មកអ្នករាល់គ្នាផងហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នាជារាល់ថ្ងៃដែរដរាបដល់បំផុតកលព្រះគម្ពីរម៉ាថាយជំពូក28ខ18ដល់ខ20ជំពូកចុងក្រោយនៃកាន់គម្ពីរម៉ាថាយគឺជាបង្អួចដែលបើកទៅរកសេរីល្អនៃថ្ងៃរះនៃព្រះគ្រីស្ទដែលមានប្រជញ្ញៈរស់ឡើងវិញពេលអ្នកមើលតាមបង្អួចនេះយ៉ាងហោចណាស់អ្នកអាចមើលឃើញកំពូលភ្នំធំធំនៅតាមបណ្ដោយជួរភ្នំនៃចរិយាសម្បត្តិរបស់ព្រះគ្រីស្ទដែលជាចំណុចខ្ពស់បំផុតនៃព្រះចេស្តាសេចក្តីមេត្តាបំណងព្រះទ័យរបស់ព្រះអង្គគ្រប់ទាំងអំណាចទាំងអស់ជារបស់ផងទ្រង់គឺរាប់បញ្ចូលទាំងសិទ្ធិនិងអំណាចសម្រាប់សម្ដែងបំណងព្រះទ័យទ្រង់ហើយព្រះអង្គប្រើអំណាចនេះដើម្បីសម្ដែងបំណងព្រះទ័យដែលមិនចេះប្រែប្រួលដើម្បីបង្កើតសិស្សនៅគ្រប់ទាំងសាសន៍ហើយក្នុងដំណើរការនេះព្រះអង្គមានសេចក្តីសប្បុរសចំពោះយើងផ្ទាល់ខ្លួនដោយសន្យាថានឹងគង់នៅជាមួយយើងដល់បំផុតកាលយើងរាល់គ្នាមានការយល់ដឹងក្នុងចិត្តថាដើម្បីឲ្យព្រះគ្រីស្ទដែលមានប្រជញ្ញៈរស់ឡើងវិញបានបំពេញបំណងចិត្តរបស់យើងដែលចង់កោតស្ញប់ស្ញែងចំពោះភាពធំប្រសើររបស់ព្រះអង្គនោះព្រះអង្គត្រូវតែមានភាពធំប្រសើរនៅក្នុងព្រះចេស្តាសេចក្តីសប្បុរសនិងបំណងព្រះទ័យព្រះអង្គមនុស្សដែលទន់ខ្សោយខ្លាំងពេកមិនអាចសម្រេចគោលបំណងខ្លួនឯងបាននោះក៏មិនអាចបំពេញបំណងចិត្តរបស់យើងដែលចង់កោតស្ញប់ស្ញែងភាពធំប្រសើររបស់ពួកគេចំពោះអ្នកដែលមិនមានគោលបំណងក្នុងជីវិតនោះយើងកោតសរសើរពួកគេកាន់តែតិចហើយចំពោះអ្នកដែលអាត្មានិយមនិងគ្មានចិត្តសប្បុរសនោះយើងក៏កោតសរសើរកាន់តែតិចជាងនោះទៀតយើងចង់មើលឃើញនិងស្គាល់ព្រះមួយអង្គដែលប្រជេស្ដាព្រះអង្គគ្មានដែនកំណត់សេចក្តីសប្បុរសរបស់ទ្រង់មានភាពស្រទន់ហើយគោលបំណងរបស់ទ្រង់គឺមានតែមួយហើយមិនចេះប្រែប្រួលកវីកំណាព្យអ្នកនិពន្ធរឿងប្រលោមលោកអ្នកផលិតខ្សែភាពយន្តកាលពីសម័យមុននិងពេលសពថ្ងៃគ្រាន់តែអាចនិយាយអំពីលក្ខណៈសម្បត្តិរបស់តួអង្គក្នុងរឿងរបស់ពួកគេដែលគ្រាន់តែជាស្រមោលរបស់ព្រះអង្គតែមិនបានបំពេញបំណងចិត្តរបស់យើងដែលស្រីឃ្លានចង់ថ្វាយបង្គំព្រះឡើយយើងត្រូវតែស្គាល់ប្រភពដើមយើងត្រូវតែស្គាល់ប្រភពដើមនៃព្រះចេស្តាសេចក្តីសប្បុរសនិងគូបំណងទាំងអស់យើងត្រូវតែស្គាល់និងថ្វាយបង្គំព្រះគ្រីស្ទដែលមានប្រជញ្ញៈរស់ឡើងវិញ